បាទសូមជម្រាបសួរប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីបាទដែលយើងវិលជួបគ្នានៅវីដេអូថ្មីទៀតហើយដែលវីដេអូរបស់យើងនៅថ្ងៃនេះគឺរៀនពាក្យទាំងប្រមាណនេះបាទដែលជាសំណុំពររបស់បងប្អូនយើងដែលខមមិនសួរនៅខាងក្រោមវីដេអូមុនរបស់ខ្ញុំអញ្ចឹងខ្ញុំមានពេលទំនេរខ្ញុំនឹងឆ្លៀតធ្វើវីដេអូឆ្លើយតបនឹងសំណួររបស់ពួកគាត់បាទបងអ្នកទាំងអស់គ្នាហ្នឹងហើយខ្ញុំនឹងរកពាក្យល្អពាក្យសន្ទនាថ្មីបាទពាក្យសាមញ្ញហ្នឹងមកបង្រៀនដល់អ្នកទាំងអស់គ្នាបាទសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយកចិត្តទុកដាក់រៀនសូត្រទៅចោះបាទព្យាយាមនៅថ្ងៃនេះដើម្បីបានចំណេះដឹងនៅថ្ងៃក្រោយបាទអញ្ចឹងយើងត្រូវខិតខំពីឥឡូវទៅបាទថ្ងៃក្រោយយើងនឹងបានលទ្ធផលបាទហើយវីដេអូមេរៀនយើងថ្ងៃនេះបាទមានតែប៉ុណ្ណឹងពាក្យទេបាទរៀនជាពាក្យបាទអត់មានសន្ទនាទេហើយខ្ញុំធ្លាប់សួរបងប្អូនទាំងអស់គ្នាថាតើបង្រៀនថតផ្ទាល់ឬក៏ធ្វើរូបភាពហ្នឹងមួយណាល្អណាឥឡូវខ្ញុំសូមនិយាយរឿងហ្នឹងបន្តិចបាទអញ្ចឹងខ្ញុំធ្វើទាំងពីរទៅចោះបាទធ្វើទាំងពីរបាទពេលណាខ្ញុំរវល់ខ្ញុំនឹងធ្វើជារូបភាពបាទពេលណាខ្ញុំមានពេលថ្ងៃសម្រាប់ខ្ញុំនឹងថតជាវីដេអូលេខ្លះបាទលេគ្នាដោយសារធ្វើជារូបភាពក៏ល្អដែរបាទយើងមើលអក្សរបានច្បាស់ហើយយើងថតផ្ទាល់អញ្ចេះយើងមើលអក្សររឿងអត់សូវច្បាស់ប៉ុន្តែអត់បញ្ហាទេអារឿងថតផ្ទាល់នេះហើយខ្ញុំនឹងដាក់នៅខាងក្រោម description បាទខាងក្រោមវីដេអូហ្នឹងបាទក្រោមចំណងជើងវីដេអូរបស់យើងហើយខ្ញុំនឹងវាយអក្សរហ្នឹងឲ្យទាំងអស់អញ្ចឹងមេរៀនក្នុងមួយវីដេអូហ្នឹងមានអក្សរប៉ុន្មានខ្ញុំនឹងវាយអក្សរទាំងប៉ុណ្ណឹងនៅខាងក្រោមឲ្យយើងទាំងអស់គ្នាមើលណាបើសិនជាមានពាក្យណាមួយយើងមើលអត់ច្បាស់យើងចុច like description ខាងក្រោមវីដេអូហ្នឹងមើលទៅបាទឃើញហើយឃើញអក្សរទាំងប៉ុន្មាននៃមេរៀនរបស់យើងហើយណាហើយឬក៏យើងមានទូរស័ព្ទខ្លួនឯងយើងចុចខ្លួនឯងមកក៏បានដែរណាអក្សរតៅនេះយើងមើលអត់ច្បាស់យើងវាយទូរស័ព្ទខ្លួនឯងមកនឹងឃើញអក្សរតៅនឹងច្បាស់ហើយណាពីព្រោះយើងឃើញខ្លះហើយបើយើងឃើញពេលអត់ច្បាស់អញ្ចឹងយើងមើលក្នុងទូរស័ព្ទទៅយើងស្គាល់ថាអក្សរមួយណាដែលយើងត្រូវប្រើហើយព្រោះអក្សរតៅនេះវាមានច្រើនណាបាទសង្ឃឹមថាអ្នកទាំងអស់គ្នានឹងស្ដាប់យល់បាទហើយនឹងខិតខំរៀនទៅចុះឥឡូវយើងនឹងអានមេរៀនរបស់យើងថ្ងៃនេះបាទហើយយកចិត្តទុកដាក់ស្ដាប់រាល់ការបញ្ចេញសំឡេងរបស់ខ្ញុំពាក្យទី1បាទពាក្យនេះជាសំណុំពររបស់យើងគ្នាយើងបាទពាក្យទី1អានថាឈើហក់បកថាគ្រោះថ្នាក់ចរាចរណ៍ឈើហក់បាទគ្រោះថ្នាក់ចរាចរណ៍ពាក្យមួយទៀតបាទស្វ័យឈើមានន័យថាដួលម៉ូតូបាទស្វ័យឈើដួលម៉ូតូអញ្ចឹងពាក្យឈើនេះមិនមែនបកថាម៉ូតូទេបាទឈរនឹងបកថាយានជំនិះរបស់យើងគ្រប់ប្រភេទហ្នឹងពេលច្រើនគេនិយាយចុងកន្ទុយនិយាយតែយកពាក្យឈរមកដាក់ទេយើងឡានក៏យើងប្រើពាក្យឈរដែរណាម៉ូតូក៏ប្រើពាក្យឈរដែរប៉ុន្តែដោយសារមេរៀននេះខ្ញុំបកប្រើថាដួលម៉ូតូចឹងចុះស្វ័យឈរដួលម៉ូតូបាទដួលយានជំនិះរបស់យើងហ្នឹងបាទអញ្ចឹងបើសិនជាឡានវាមិនដួលទេបាទឡានគេនិយាយកន្លាប់អីចឹងណាបាទហ្នឹងយើងសំដៅលើម៉ូតូហើយពាក្យមួយទៀតបាទស្វ័យតៅហ្នឹងបកថាដួលបាទអញ្ចឹងមិនថាដួលអ្វីមួយទេបាទមិនមែនសំដៅទៅលើដួលតែម៉ូតូដួលគ្រោះថ្នាក់ហ្នឹងទេមនុស្សដើរដួលព្រុសបាទតែអីដួលហ្នឹងក៏យើងថាស្វ័យតៅបានដែរណារបស់ឲ្យដួលក៏យើងថាស្វ័យតៅដែរឥឡូវពាក្យក្រោមមួយទៀតបាទពាក្យជំពាក់លុយបាទឈៀនបាទជំពាក់លុយឈៀនជំពាក់លុយបាទឈៀនដូចគ្នាប៉ុន្តែពាក្យទី1នេះសង្កត់បាទសំឡេងទី4ឈៀនបាទពាក្យនេះឈៀនបាទឈៀននេះបកថាលុយបាទឈៀននេះបកថាជំពាក់ឈៀនជំពាក់ឬក៏ខ្វះណាជំពាក់ឬក៏ខ្វះហើយពាក្យមួយទៀតបាទធំក្លិនស្អុយឬក៏ឆ្ងៀមបាទឆ្ងៀមឬក៏ឆ្ងាត់អីហ្នឹងបាទអញ្ចឹងគេថាឆោអួយមានន័យថាធំក្លិនស្អុយឬក៏ឆ្ងៀមបាទអញ្ចឹងធំក្លិនស្អុយធំក្លិនឆ្ងៀមគឺយើងប្រើពាក្យឆោអួយនឹងបានទាំងអស់បានដូចគ្នាបាទឧទាហរណ៍ថាស្អុយអ្វីមួយដូចជាស្អុយខ្សែភ្លើងទុសេឆ្ងៀមខ្សែភ្លើងហ្នឹងឆ្ងៀមអញ្ចឹងក៏យើងថាឆោអួយដែរហើយស្អុយបគុណស្អុយលូអីក៏យើងថាឆោអួយបានដែរណាដូចគ្នាឥឡូវយើងពាក្យចុងក្រោយបាទហក់សាវបាទភ្លើងឆេះហក់សាវភ្លើងឆេះបាទហក់សាវភ្លើងឆេះ
chẳng họ này bỏ thả phơn bà họ này phơn cứ phơn để cái phơn che nó mình men phơn cái gì đấy tê nắp phơn cái gì đấy prap xe trong thọ bằng riêng video cha hai đá bà sao này mình này thả đột bà sao đột chẳng bị họ sao mình này thả phơn che bà chẳng mình riêng bảo dương ngày này mình tại bản năng tế bà sẽ tại dịp biếtซึ่งคำท่าเนี่ยสนมป้อนหนึ่งบานเคยให้เนี่ยต่างๆนี้กับบานเรียนเปียทำไมจีมวยគ្នាได้บ้านแล้วមានអីទៀតទេបាទសូមបញ្ចប់វីដេអូបើយើងត្រឹមនឹងចោះបាទសូមអរគុណសូមជម្រាបលាចាំជួបគ្នានៅមេរៀនក្រោយៗទៀតបាទដែលខ្ញុំតែងតែយកពាក្យល្អៗពាក្យសាមញ្ញដើម្បីចែករំលែកដល់អ្នកទាំងអស់គ្នាបាទដែលចង់ចេះភាសាចិនហ្នឹងបាទសូមអរគុណ